ឥឡូវនេះយើងមកកលេចមើលមកពីរបៀបធ្វើនេះបងប្អូនtool មិញដែលខ្ញុំ open box ហ្នឹងឥឡូវខ្ញុំយកមកប្រើវានេះយើងដាក់អញ្ចឹងទៅយើងកល់លើដាក់អញ្ចឹងក្តារលើហ្នឹងទៅហើយយើងតម្លើងវាតម្លើងឬបញ្ចុះវាឲ្យដើម្បីឲ្យវាស្មើឲ្យវា level so នេះឃើញថាគុណភាពរបស់ this one វាជា it's a small tool but it does work good. I mean got the job done. It's easy for you to do it by yourself, so I kind of recommend this tool if you working alone by yourself, so kind of have you a third hand or fourth hand. So បងប្អូនចង់ជក់ទិញប្រើវាជាការល្អមួយដែរដើម្បីជួយកុំឲ្យបងប្អូននឹងមានការពិបាកលើកខាងនេះធ្លាក់ខាងនោះលើកខាងនោះធ្លាក់ខាងនេះអញ្ចឹងអានេះវាជា tool មួយយ៉ាងដែលវា adjust បានធ្វើឲ្យយើងស្មើនេះខ្ញុំដាក់ជាងផ្ទះខ្ញុំឃើញបងប្អូនខ្ញុំធ្វើតែម្នាក់ឯងទេតែខ្ញុំបានអា tool នេះជួយទៅវាជួយកម្លាំងខ្ញុំដែរបាទអញ្ចឹងសូមអរគុណបងប្អូនដែលបានជួយតាមដាននិងគាំទ្រវីដេអូខ្ញុំនេះហើយសូមជួយចុច like subscribe for my channel and ជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ